Chia từ 4 xô cho mình xô lực cứu nhằm bà mua vàng ngày nay nhằm vậy bị topic mua ra của đã cứ chất trong những remote data with ACP app ក្នុងការធ្វើនឹងគ្រូចង់ឲ្យខ្ញុំធ្វើទៅលើការ transfer data រវាង client និង server ថាវានឹង security ឬអត់ដោយប្រើប្រាស់ទៅលើកម្មវិធីមួយគឺ ACP app ហើយ ACP ហ្នឹងវាគឺជាការ transfer data ឆ្លងកាត់ទៅលើ network ហើយនៅក្នុងនោះគ្រូបានឲ្យ5ចំណុចសម្រាប់ការធ្វើដែលចំណុចទី1គឺ manage ទៅលើ network manage ទៅលើ network ហ្នឹងមានន័យថាធ្វើឲ្យ network ហ្នឹងវាស្គាល់គ្នាហើយទី2គឺ create user in Linux កន្លែងហ្នឹងគ្រូចង់ឲ្យខ្ញុំបង្កើតទៅលើ user 3គឺ data server 1 server 2ហើយនិង server 3ហើយមួយទៀតចំណុចទី3គឺ generate asymmetric key កន្លែងហ្នឹងមានន័យថា generate key ហ្នឹងឲ្យវាបញ្ចូលទៅកាន់ user នីមួយៗហើយចំណុចទី4គឺ create shortcut comment ហើយចំណុចចុងក្រោយគឺ run ទៅលើ comment ដែលយើងបានបង្កើតហ្នឹងឥឡូវចូលមកដល់ក្នុងការធ្វើដំបូងគឺ manage ទៅលើ network ក្នុងការ manage ទៅលើ network ហ្នឹងខ្ញុំធ្វើការ check ទៅលើ IP វាសិន IP ដល់ខ្ញុំប្រើប្រាស់ទៅលើ comment host name ដក i enter នេះគឺជា IP របស់ខ្ញុំហើយមួយទៀតគឺការធ្វើការ pin ថាវាស្គាល់អត់អញ្ចឹង pin វាយ IP យើងទៅ168.1.8 enter នេះគ្រូវាស្គាល់ហើយនឹងសម្រាប់ចំណុចទី1របស់លោកគ្រូហើយចំណុចទី2គឺលោកគ្រូចង់ឲ្យខ្ញុំបង្កើតទៅលើ user server 1 server 2ក្នុងការបង្កើតទៅលើ user server 1 server 2ហ្នឹងខ្ញុំបានបង្កើតរួចរាល់ហើយអញ្ចឹងខ្ញុំធ្វើការសូរទៅលើ user ទាំង3ហ្នឹងដោយប្រើប្រាស់ទៅលើ comment again .u strip p server នេះគ្រូ server ទាំង3ហ្នឹងuser ទាំង3ហ្នឹងហើយបន្តមកទៀតយើងធ្វើការបង្កើត key ក្នុងការបង្កើត key ហ្នឹងខ្ញុំធ្វើការcd ចូលទៅកាន់ asian cd .//se enter ក្នុងការបង្កើត key ហ្នឹងដោយប្រើប្រាស់ទៅលើ command asa .key enter ក្នុង key ហ្នឹងខ្ញុំដាក់ឈ្មោះ scp key enter password 123 enter នេះគ្រូខ្ញុំបានបង្កើត key ឥឡូវខ្ញុំធ្វើការសូរថា key ហ្នឹងកើតបានឬអត់ក្នុងការសូរហ្នឹងខ្ញុំប្រើប្រាស់ទៅលើ command មួយគឺls script វាយឈ្មោះ key របស់យើង scp key enter នេះគ្រូ key ដែលខ្ញុំបានបង្កើតមិញ scp key ខាងលើនេះគឺជា private key ហើយខាងក្រោមនេះគឺជា public ហើយចូលជារៀនមួយទៀតគឺរុញធ្វើការរុញ private key ហ្នឹងទៅកាន់ user ទាំង3ហើយរបៀបរុញហ្នឹងយើងត្រូវប្រើប្រាស់ទៅលើ comment មួយគឺ sh.copy.ad .i scp key .pub server 1 add ហើយវាយ IP របស់យើង 192.168.1.8 enter នេះវាធ្វើការ add ឥឡូវយើងដាក់ password មក13 enter នេះគឺវាបាន add រួចរាល់នោះហើយ server 1ឥឡូវយើងដាក់ add ទៅលើ server 2 ម្ដងឆេងកន្លែងនេះតិចមកដាក់2មក enter password ដដែលនេះគ្រូចំពោះទី2គឺបាន add ហើយនៅទី3ចុងក្រោយ server ទី3ម្ដង3 enter នេះគូចំពោះserver ទាំង3ហ្នឹងបាន add រួចរាល់ហើយឥឡូវ
ចូលមកកាន់ការតេស្តទៅលើserver ទាំង3ហ្នឹងថាវានឹងចូលអត់ក្នុងការតេស្តហ្នឹងខ្ញុំប្រើប្រាស់ទៅលើ command មួយគឺ rsh.i scp key server 1 add YIP យើង 192.168.1.8 enter មក Y password មិននេះគ្រូវាធ្វើការចូលទៅកាន់ server ទី1ហើយឥឡូវខ្ញុំតេស្តអាទី2ម្ដងលើ exit សិនទី2ដូរគ្នាកន្លែងនេះមកតិចមកនេះដាក់ទី2នេះគ្រូserver ទី2ក៏បានចូលដែរឥឡូវតេស្តអាចុងក្រោយគឺទី3ម្ដង exit សិនអល់តេស្តទី3នេះគ្រូទី3ក៏បានចូលទៅកាន់ server ដែរលើ exit សិនមកឥឡូវយើងចូលម្ដងក្នុងការបង្កើតទៅលើ script ម្ដងក្នុងការបង្កើតទៅលើ script ហ្នឹងខ្ញុំប្រើប្រាស់ទៅលើ command មួយគឺឥឡូវខ្ញុំសុំចេញពី SH សិន id clip គឺ win scp remote .sh enter នៅក្នុង script ហ្នឹងខ្ញុំបានសរសេរហើយឥឡូវខ្ញុំធ្វើការ copy យកតែម្ដងនេះ Ctrl C នេះគឺជា script ដែលខ្ញុំបានបង្កើតរួចរាល់ហើយឥឡូវខ្ញុំធ្វើការ save មកពី W to enter ឥឡូវខ្ញុំបង្កើត script រួចរាល់ហើយចូលមកទៀតយើងC8 mood វាម្ដង mood 700ទៅកាន់ scp remote ហ្នឹង .s enter បើគ្រូនេះយើង C8 mood ហើយចូលម្ដងទៀតគឺយើងប្រើ command win base add /base oc enter កន្លែងនេះលោកគ្រូចង់ឲ្យសេមួយគឺ alias ហើយឲ្យដាក់ឈ្មោះខ្លួនឯងឈ្មោះខ្ញុំហៅ AOU SCP ស្មើនេះ base scp remote .sh ប៉ុណ្ណឹងsave វាមកជុំ enter ឥឡូវចូលដល់រៀនមួយទៀតយើងធ្វើការ active ទៅលើ command ហ្នឹងដែលយើងប្រើប្រាស់ទៅលើ softនៃ AU40 data soft គ្នាបនៃ base oc ធ្វើវា active បាទគូរាល់ហើយនៅចូលដល់មួយទៀតគឺយើងធ្វើការបង្កើតទៅលើ folder ហ្នឹងសម្រាប់តេស្តថាខ្ញុំនឹងអាចរួមទាំងទិន្នន័យទាំងអស់ហ្នឹងចូលទៅក្នុង server មួយអត់ក្នុងការបង្កើតទៅលើ folder មួយហ្នឹងយើងប្រើប្រាស់ទៅលើ command មួយគឺ mkdir AU40 data enter ឥឡូវខ្ញុំធ្វើការចូលទៅក្នុង folder មួយហ្នឹងដោយប្រើប្រាស់ command cd AU40 data enter ចូលហើយបន្តមកទៀតគឺ touch វា
x នៃអាយុ40ដល់ TXT រៀប1.10 enter លើចូលទៅមើលថាយើងបានបង្កើតបានអត់ ls នេះលោកគ្រូតន្ត្រីដែលខ្ញុំបានបង្កើតមិញហ្នឹងហើយជំនាញមួយទៀតនៅក្នុងserver 123ហ្នឹងខ្ញុំបានបង្កើត folder រួចរាល់ហើយគ្រូដោយដាក់ឈ្មោះដូចគ្នាថា data អញ្ចឹងខ្ញុំធ្វើទៅមុខទៀតមកតមកទៀតខ្ញុំធ្វើការរុញទិន្នន័យទាំងអស់ហ្នឹងចូលទៅក្នុង server នីមួយៗដោយប្រើប្រាស់ទៅលើ comment ដែលខ្ញុំបង្កើតទៅលើ alias មិញហ្នឹងដោយប្រើប្រាស់ទៅលើឈ្មោះខ្ញុំគឺហួ scp enter អូច្រឡំខ្ញុំភ្លេចចេញ cd enter ហើយចាំអីហួ scp enter password enter password ចូល enter នេះលោកគ្រូខ្ញុំបានរុញទិន្នន័យទាំងអស់នឹងចូលហើយឥឡូវយើងចូលធ្វើការតេស្តមើលថានៅក្នុង server នីមួយៗហ្នឹងមានទិន្នន័យទាំងអស់ហ្នឹងអត់ក្នុងការចូលយើង switch មកមួយនេះសិនឥឡូវយើងធ្វើការចូលទៅកាន់ server ទី1សិនអញ្ចឹង sudo login server 1 enter password 123 enter 3 enter នេះគ្រូចូល server ទី1ហើយឥឡូវយើងចូលទៅមើលថាមានdata នៅក្នុង server នឹងអត់ដោយប្រើប្រាស់ command ls data / enter នេះគ្រូទិន្នន័យនៅក្នុង server ទី1ឥឡូវយើងចូល check ទៅលើទី2ម្ដង edit សិនប្រើប្រាស់ sudo ដែរដាក់ទី2 enter password ត្រកនេះ server ទី2ឥឡូវយើងការ check ls data / enter នេះគ្រូវារុញចូលដែរហើយឥឡូវទី3ចុងក្រោយការដាក់ទី3 password ls data / enter នេះគ្រូហើយមួយនេះក៏វារុញហើយអញ្ចឹងសម្រាប់ការងាររបស់ខ្ញុំមានតែប៉ុណ្្នឹងទេសូមអរគុណលោកគ្រូ